ជនដីមេតូប្រទេសមិនបានប៉ុន្មានលោកថាក់ស៊ីនត្រូវបានចាប់ខ្លួននិងបញ្ជូនទៅកាន់តុលាការកាតូអតីតនាយករដ្ឋមន្ត្រីថៃលោកថាក់ស៊ីនស៊ីណាវត្រាត្រូវបានចាប់ខ្លួននិងបញ្ជូនទៅកាន់តុលាការភ្លាមៗបន្ទាប់ពីលោកបានត្រឡប់មកប្រទេសកំណើតវិញលោកបាននិរទេសខ្លួនឯងនៅក្រៅប្រទេសអស់រយៈពេល15ឆ្នាំលោកបានស្វាគមន៍អ្នកគាំទ្រដែលឈររងចាំការមកដល់របស់លោកប៉ុន្តែក្រោយជន់ដីមេតូប្រទេសមិនបានយូរប៉ុន្មានលោកថាក់ស៊ីនដែលមានវ័យ74ឆ្នាំត្រូវបាននាំខ្លួនតាមក្បួនប៉ូលីសទៅកាន់តុលាការកំពូលលោកត្រូវបានចោទប្រកាន់ពីបទរំលោភអំណាចនិងបទល្មើសព្រហ្មទណ្ឌដទៃទៀតកូនស្រីរបស់លោកថាក់ស៊ីនលោកស្រីប៉ៃតងតាន់ស៊ីណាវត្រាបានបង្ហោះនៅលើបណ្ដាញសង្គមក្រោមរូបថតជួបជុំគ្រួសារថាសូមស្វាគមន៍ការត្រឡប់មកប្រទេសថៃលោកឪពុកដោយបន្ថែមថាឪពុករបស់លោកស្រីបានប្រឈមមុខនឹងដំណើរការផ្លូវច្បាប់ហើយទីភ្នាក់ងារសារព័ត៌មានរ៉យទ័របានរាយការណ៍ថាប៉ូលីសនឹងបញ្ជូនលោកថាក់ស៊ីនទៅពន្ធនាគារនៅទីក្រុងបាងកកនៅក្នុងសេចក្តីថ្លែងការណ៍មួយនៅថ្ងៃអង្គារនេះតុលាការកំពូលថៃបានសម្រេចផ្តន្ទាទោសអតីតនាយករដ្ឋមន្ត្រីថៃរូបនេះឲ្យជាប់ពន្ធនាគារចំនួន8ឆ្នាំសូមរំលឹកថាលោកថាក់ស៊ីនបានឡើងយន្តហោះឯកជនមួយក្នុងប្រទេសសង្ហបុរីហើយបានចុះចតនៅអាកាសយានដ្ឋានដនមឿងនៃទីក្រុងបាងកកភ្លាមៗនៅម៉ោង9ព្រឹកនេះក្រុមអ្នកគាំទ្រលោកថាក់ស៊ីនរាប់ពាន់អ្នកក៏បានប្រមូលផ្ដុំគ្នានៅអាកាសយានដ្ឋានដនមឿងដើម្បីស្វាគមន៍លោកត្រឡប់មកប្រទេសកំណើតវិញផងដែរអ្នកគាំទ្រស្លៀកពាក់ពណ៌ក្រហមបានអបអរសាទររួមនឹងច្រៀងយ៉ាងសប្បាយរីករាយគួរបញ្ជាក់ថាការមកដល់របស់លោកថាក់ស៊ីនធ្វើឡើងមុនប៉ុន្មានម៉ោងដែលសភាថៃក្រុងនឹងបើកកិច្ចប្រជុំជ្រើសរើសនាយករដ្ឋមន្ត្រីទី30គណៈបកភឿថៃដែលគាំទ្រដោយលោកថាក់ស៊ីនតែងតាំងមហាសេដ្ឋីអចលនទ្រព្យលោកសេដ្ឋាថាវីស៊ីនជាបេក្ខភាពនាយករដ្ឋមន្ត្រីលោកសេដ្ឋាមានភាគរយខ្ពស់ក្នុងការក្លាយជានាយករដ្ឋមន្ត្រីថ្មីរបស់ប្រទេសថៃបន្ទាប់ពីបកភឿថៃបានសម្រេចចិត្តចងសម្ព័ន្ធភាពជាមួយបកដែលមានទំនាក់ទំនងជាមួយយោធាយ៉ាងណាគេមិនច្បាស់ដឹងទេថាតើជោគវាសនារបស់លោកថាក់ស៊ីននឹងទៅជាយ៉ាងណាទេប្រសិនបើគណៈបកភឿថៃទទួលបានជោគជ័យទីភ្នាក់ងារសារព័ត៌មានបានរាយការណ៍ថាលោកអបនយោរដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលចាំផ្ទះដែលមានទំនាក់ទំនងនឹងយោធាបានលើកឡើងថាលោកថាក់ស៊ីនមានសិទ្ធិស្នើសុំការលើកលែងទោសពីព្រះមហាក្សត្រនិងអាចស្ថិតក្រោមការថែទាំសុខភាពឲ្យបានដិតដល់ដោយសារលោកមានវ័យចំណាស់ហើយ